ពងទាកូនស៊ីឈွန်និយាយទៅឃើញវីដេអូគេអូកាត់មកក៏ឃើញតំណងដែរបានហូបហើយញ៉ាំរបស់គេឡើងជាតិហ្មងណាយើងធ្វើខ្លួនឯងអញ្ចឹងគឺយើងដាក់គ្រឿងថែមថយអីមកឆ្ងាញ់ត្រូវចិត្តយើងហ្មងឥឡូវហ្នឹងខ្ញុំមានពងទាកូន10គ្រាប់ហើយមានដូងមានទឹកអំពៅហើយដុំស៊ីឈွန်ហើយជីនិយាយទៅគឺខ្ញុំអត់លីងមុនទេខ្ញុំដាក់ទឹកដូងសិនខ្លាចវាឆួលខ្លាំងពេកហើយបន្ទាប់មកមិនដាក់ដុំហ្នឹងហើយមិនដាក់ទឹកអំពៅហើយក៏មានដាក់ប៊ីចេងតិចតួចស្ករដាក់អីយើងដាក់តែអំបិលហើយនឹងម្សៅស៊ុបហើយយើងដាក់វាឲ្យលាយទៅយើងដាក់ពងទាចូលពងទាហ្នឹងគឺខ្ញុំស្ងោរហ្នឹងគឺរយៈពេលកន្លះម៉ោងដោយសារតែ10នាទីដំបូងខ្ញុំវាយវាឲ្យវារាងបែកចូលជាតិសិនហើយខ្ញុំភ្លេចប្រាប់ខ្ញុំដាក់ទឹកដែរទឹកយើងហ្នឹងដើម្បីឲ្យលិចពងទាយើងបើសរុបទៅគឺខ្ញុំស្ងោររយៈពេលកន្លះម៉ោងឥឡូវមកធ្វើទឹកជ្រលក់នេះគឺទឹកម្រេចយើងហ្នឹងហើយខ្ញុំមានជ្រក់ខ្ទឹមដែលខ្ញុំធ្វើកាលមុនហ្នឹងធ្វើទុកហូបឥឡូវពងទាយើងហ្នឹងគឺឆ្អិនហើយគឺយើងដួសដាក់ចានមកអាទឹកស៊ីឈွန်ហ្នឹងមានជាតិខ្លាំងហ្នឹងនេះទៅមានទឹកដូងហើយនិងទឹកអំពៅហើយយើងវាយវាអញ្ចឹងมันវាចូលហើយទឹកហ្នឹងយើងដួសដាក់វាចូលខ្លះដើម្បីពេលយើងញ៉ាំទៅយើងស្រូចពីលើនេះដាក់អញ្ចឹងមកដើម្បីឲ្យវាមានជាតិស៊ីឈွန်ហ្នឹងណាហើយនិយាយថាញ៉ាំមែនតា